សូមគោរពនឹងជំរាបសួរពុកម៉ែបងប្អូនប្រិយមិត្តទាំងអស់គ្នាជាទីមេត្រីចា៎ដោយដែលប្រិយមិត្តបានដឹងហើយថាតារាចម្រៀងប្រចាំផលិតកម្មថោនគឺលោកសុគន្ធារយុតែងតែប្រារព្ធពិធីខួបកំណើតរបស់ខ្លួនជារៀងរាល់ឆ្នាំម្ដងខែនោះទេជាក់ស្ដែងកាលពីប៉ុន្មានម៉ោងមុននេះតារាចម្រៀងដែលមានទ្រព្យរូបនេះបានធ្វើការបង្ហោះរូបភាពពីគ្រឿងអលង្ការដូចជាចិញ្ចៀននិងនាឡិកាដាំទៅដោយត្បូងពេជ្រជាច្រើនគ្រាប់នៅលើបណ្ដាញសង្គម Instagram ដែលមានតម្លៃរាប់ម៉ឺនដុល្លារនេះបើតាមការឆែកតម្លៃក្នុងផេកលក់គ្រឿងអលង្ការដែលលោកបានទិញចា៎ដោយគ្រឿងមានតម្លៃទាំងអស់នោះលោកបានប្រាប់ថាទិញជូនខ្លួនឯងទាំងមិនទាន់ដល់ថ្ងៃខួបកំណើតលោកស្រួលបួលផងគួររំលឹកដែរថានេះអាចជាមិនមែនជាកដោដំបូងរបស់លោកសុគន្ធារយុកថាបានដោយកន្លងមកលោកបានបង្ហោះពីការបដូររថយន្តថ្មីរបស់ខ្លួនជាញឹកញាប់ដោយបញ្ជាក់ថាជាកដោលួងចិត្តខ្លួនឯងជាដើម